បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងមានគំរូរថយន្តLexus យកមកបង្ហាញជូនពុកម៉ែបងប្អូនមួយគ្រឿងទៀតហើយបាទតោះចង់ដឹងថាវាមាន option អីខ្លះនៅលើរថយន្តមួយគ្រឿងនេះយើងតាមដានទស្សនារថយន្តមួយជុំទាំងអស់គ្នាបាទ Lexus RX 400H បាទ 400H កន្លែងនេះវាខុសពី330បងប្អូនណាបាទជាប្រភេទរថយន្តស្លាកលេខ 2AV បាទភ្ជាប់មកជាមួយនឹងកាមេរ៉ាខាងក្រោយស៊ីនបាទកន្លែងនេះជា logo RX 400H បាទពី H ចុងក្រោយស្មើនឹង hybrid បងប្អូនណាសន្សំចៃមែនតែនបាទ hybrid ដូច Toyota Prius អញ្ចឹងបាទខាងក្នុងជាអេតាខាងក្នុងលឿងបងប្អូនបាទជាប្រភេទស្បែកលឿងបាទស្បែកលឿងអេតាអញ្ចឹងឲ្យលឿងមានកៅអីចុចទាំងខាង passenger និងខាង driver ភ្ជាប់មកជាមួយនឹងពូកស្បែកស៊ីនបងប្អូនណាពូកស្បែកស៊ីនចេញពីរោងចក្រមកតែម្ដងបាទហើយមានកាមេរ៉ាតាប្លូអីអក្សរ Lexus ឲ្យស្អាតមែនតែនបាទហើយសម្រាប់តម្លៃគឺតម្លៃពិសេសជូនពុកម៉ែបងប្អូនណា20000ស្ដើងទេបាទកន្លែងទៅមើលខ្ចៅខ្យងបានខាងក្រោមបងប្អូនបាទភ្លឹងតែម្ដងខ្ចៅខ្យងស្អាតណាបាទគ្មានច្រេះគ្មានពុកមកតំណក់ទេបាទជាប្រភេទឡានស្អាតរៀបចំឲ្យស្អាតណាបាទអត់ប្របាក់ពុកម៉ែបងប្អូនយកទៅរៀបចំបន្តទេហើយប្រភេទកន្លែងដាក់អីវ៉ាន់ផ្នែកខាងក្រោយណាដាក់អីវ៉ាន់បានច្រើនហើយភ្ជាប់មកជាមួយនឹងគូតក្រោយ auto ណា auto គូតក្រោយបាទយើងបន្តទៅមើលអេតាផ្នែកខាងក្រោយតកង់បាទខាងក្រោយ driver បាទថ្មីបាទអេតាដៃទ្វីអេតាសាច់ជ័រស្អីនៅស្អាតណាបងប្អូនអើយបាទហើយស្បែកពូកស្បែកនៅម៉ត់តែម្ដងភ្ជាប់មកជាមួយនឹងម៉ាស៊ីនត្រជាក់ខាងក្រោយបាទអញ្ចឹងអ្នកខាងក្រោយអាចត្រជាក់បានដូចអ្នកខាងមុខដែរកន្លែងនេះមាន armrest ហ៎បងប្អូនណាកន្លែងយើងច្រត់កែងដៃហើយជាមួយនឹងដាក់កែវទឹកដាក់ដបទឹកអីបានបាទស្អាតមែនទែនបាទឆ្នាំ2006តែប្រភេទឡានខ្លាញ់គោល្មមល្មមអត់ស្មើទេបងប្អូនបាទអញ្ចឹងខាងក្នុងទលាយល្អបងប្អូនបាទទលាយល្អទលាយមែនតើ ខាងក្រោយអីអង្គុយ4នាក់អីល្មមបាទអង្គុយ4នាក់អីតលាយល្មមបាទបន្តទៅមើលខាងមុខបងប្អូនបាទផ្នែកខាងតកង់ណាមាននៅបេតុង memory set បាទpower back door បើកគូតខាងក្រោយបាទហើយកៅអីចុចបាទភ្ជាប់មកជាមួយនឹងកៅអីចុចទាំងខាង driver ពូកស្បែកបាទចង្កូតស្បែកឡាយជាមួយនឹង Formica ស៊ីនបងប្អូនណា Formica នេះគឺ Formica ស៊ីនរបស់ Lexus តែម្ដងបងប្អូនបាទអត់មានដាក់ថែមទេអញ្ចឹង option ពពួក 4X នេះគឺមាន Formica ជាប់មកស៊ីនតែម្ដងណាបាទមានកម្ដៅកៅអីមានបាញ់ទឹកចង្គៀងបងប្អូនបាទហើយប្រភេទអេក្រង់គឺអេក្រង់ធំបងប្អូនណាអេក្រង់ធំបាទអាយ៉ៃខាងក្រោយអាចបង្ហាញមករូបភាពច្បាស់មែនទែនបាទប្រភេទអេក្រង់ធំដំបូលបើកនេះយើងហៅថាប្រភេទ 4A ពាក់កណ្ដាល full ពុកម៉ែបងប្អូនណាអញ្ចឹងមាននៅកញ្ចក់កាត់ពលឺមាននៅដំបូលបើកបាទអញ្ចឹងមានកូនតូចមានអីយើងអាចបើកដំបូលឲ្យបានបាទយូរយូរបើកម្ដងអញ្ចឹងទៅបងប្អូនណាតោះយើងទៅបន្តមើល option ផ្នែកខាងក្រៅបន្តទៀតបងប្អូនបាទសម្រាប់យ៉ាន់កង់បងប្អូនគឺប្រភេទយ៉ាន់កង់រង្វង់18អ៊ីងបាទសបកថ្មី4គ្រាប់បាទអញ្ចឹងប្រើចោះបងប្អូនមិនទៅណាទេបាទអត់ពិបាកពុកម៉ែបងប្អូនយកទៅបដូរសបកបដូរទៀតទេណាបាទដឹងតែយកទៅជីកតែម្ដងហើយប្រភេទ 4X នេះគឺបណ្ណាមុខវាគឺខុសពី330បងប្អូនគឺវាសាមញ្ញសាមញ្ញណាហើយ7កាងគឺ7កាងមូលបាទអញអានេះយើងហៅគុជកាងណាបាទមិនមែន7កាងគឺគុជកាងហើយកន្លែងទៅមើលផ្នែកប្លុកម៉ាស៊ីនបងប្អូនណាបាទផ្នែកប្លុកម៉ាស៊ីនមើលទៅស្អាតភ្លឹងតែម្ដងណាស្អាតណាស់បងប្អូនហើយអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការប្រភេទ Lexus RX 4H ឆ្នាំ2006នេះបាទយូរយូរមានមួយគ្រឿងទេបងប្អូនប្រភេទឡានស្លាកលេខបាទ option ខាងក្នុងលឿងអញ្ចឹងតំណាក់តំណងមកគិតជូនពុកម៉ែបងប្អូន20000ស្ដើងទេបងប្អូនណាអរគុណពុកម៉ែបងប្អូនជូនពរពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អអរគុណច្រើនបាទ។